Nó chấm điệp xua xua đây bong ônនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់ដែលតាមដាននៅเพจហើយនឹងក៏ព័ត៌មានដែលពាក់ព័ន្ធនឹងកណ្ដូបថ្ងៃនេះគឺដល់ពេលដែលយើងរងចាំណាតែមិនមែនចាប់លក់ទេគឺចាំនេះគឺការដាក់សាច់ឲ្យវាពងនឹងវាចាប់គូបាន3-4ថ្ងៃហើយអាខ្លះក៏ត្រឹមតែចាប់គូដែរហើយនេះគឺទម្រង់នៃការដាក់សាច់របស់យើងដាក់បែបនេះហើយមួយវីដេអូដូចជារាងហត់បន្តិចព្រោះត្រឹមតែដាក់ខ្សាច់រួចចាស់បងប្អូននឹងហើយនេះអស់ចំណៃទៀតហើយនេះយើងចង់ដាក់ជាបែបនេះក៏បានដែរនេះដាក់បែបនេះហើយការដាក់បែបនេះគឺធ្វើឲ្យកណ្ដូបយើងវាពងបានល្អណាវាជួយចិត្តមកដេកពងហើយដេកខ្សាច់ក៏យើងអត់ប្រហាប់ដែរយើងដាក់វាធូរទេណាបងប្អូនហើយនេះត្រង់មួយទៀតគឺបាន10ថ្ងៃជាងហើយនេះចិត្តបាន20ថ្ងៃហើយស្ថានភាពគឺបែបនេះនេះគឺវាអត់ទាន់សក់ជាស្លាប៉ារ៉ានៅឡើយទេត្រង់នេះហើយដល់ត្រង់នេះគឺត្រង់បន្ទាប់ពីត្រង់ពងពូជមាញ់នេះគឺខ្ញុំដាក់មកត្រង់ទៀតនេះគឺវាចាប់គូដែរហើយវាចាប់គូបាន3ថ្ងៃហើយហើយអាចដាក់ខ្សាច់ឲ្យពងនៅថ្ងៃស្អែកអញ្ចឹងបើសិនជាមានយោបល់ឬក៏មតិយោបល់អញ្ចឹងណាសំណួរសួរពីរបៀបនៃការចិញ្ចឹមកណ្ដូបអីគឺអាចតាក់ទងបានអាចសួរបាននេះហ្នឹងគឺវាចាប់គូហើយនេះរូបស្បែកគឺវាចាប់គូស្រស់គ្នាហើយស្អែកដាក់ខ្សាច់បានហើយនេះខ្សាច់ដាក់ស្អែកបានទៀតចឹងបងមានចម្ងល់អាចសួរបានណាពីការដាក់ពងពូជនេះភ្នោះក៏ខ្ញុំប្រាប់បានដែរឲ្យតែបងប្អូនសួរចឹងទៅបងប្អូនមានយោបល់ឬក៏មតិសំណួរអីចង់សួរបានអាហ្នឹងគឺវាចាប់គូដែរហើយចាជាអ្នកចិញ្ចឹមកណ្ដូបខ្ញុំបានចិញ្ចឹមច្រើនអីដូចគេទេទូចតិចតួចទេតែ3-4ត្រង់ទេបាត់ពិសោធន៍ក៏នៅក្មេងខ្ចីដែរតែគាត់ទៅថាការចិញ្ចឹមរបស់ខ្ញុំគឺទទួលបានផលល្អសមគួរដែរហើយការឲ្យស្មៅហ្នឹងក៏ដូចគ្នាដែរយើងឲ្យស្មៅផងស្លឹកចេកផងយើងអត់អាចឲ្យស្មៅតែមួយមុខបានទេកាលណាយើងឲ្យស្មៅតែមួយមុខឬក៏ស្លឹកចេកតែមួយមុខគឺវាពេលវាស៊ីទៅគឺធ្វើឲ្យវាក្តៀងដែរណាបើយើងដាក់លើចេកសុទ្ធអាចវារាំងល្អិលតែបើយើងដាក់ស្មៅអាចវាស្ងួតពេកចឹងទៅយើងលាយគ្នាខ្លះទៅពេលខ្លះលើចេកពេលខ្លះស្មៅជួនកាលខ្ញុំអាចដាក់ចំណីម៉ាន់ដែរអានេះខ្ញុំនេះឃើញកតិចទូចនេះគឺកតិចដើមចេកខ្ញុំដាក់លាយជាមួយចំណីម៉ាន់ឲ្យវាស៊ីណាដើម្បីកាត់បន្ថយស្មៅខ្លះវាស៊ីច្រើនពេកអត់មានស្មៅទប់ចាប់មួយវាទេចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនសួរអីសួរបានខមមិនខាងក្រោមមកអរគុណបាយបាយ